ក៏ប្រញាប់សបាយបន្តជាមួយនឹងចង្វាក់ EDM ហើយបងប្អូនដែលទស្សនាចាប់ការប្រកួតកម្លាំងជើងទៅណាអាចទស្សនាបន្តជាមួយនឹងបាការចាក់ EDM DJ បានហើយតែចូលមកប្រំសំណាងចូលមួយពីកីឡាករឡើយហើយក្រៅពីកីឡាករឡើយហើយឡាឡាវ៉ៃណាបងប្អូនតែកំពុងធំវ៉ៃណាបងប្អូនសូមតែច្រើនណាហាអើយបែងផ្លែជាមួយមួយអោអាមេមួយសិនអោចាក់មួយអោចាក់ពីរអោបែងចាក់សោពីរកន្លែងអូយបែងចាក់ខាងលើមួយមួយគីឡូបែងព្រោះទឹកចាក់ចាក់ទូព្រោះទឹកបាទបងប្អូនបាទព្រមចំណានវៃញុលញុលបាទញុលញុលមកព្រមចំណានដែរចូលចាក់ចាប់របស់ប្រុងសំណាងចូលពោតទឹកចាប់សពីរបស់ហើយចូលពោតទឹករបស់ប្រុងសំណាងបាទប្រុងសំណាងឃើញចេះនេះក៏ដែរលក្ខណៈជាគោចូលក្រោលបាទសាប់ចូលសាប់ចូលហើយអត់ទុកយូរទេតែច្រត់មើលទីពេលកន្លងឡើងអញ្ញាគម្រងណាពោតទឹកចាំពោតទឹកចូលឆ្លងពោតទឹកចូលឆ្លងពោតទឹកអូយីយីពោតទឹកដែលមានសម្បត្តិឡានទៅវិញទាំងយប់អត់មើលទៅបងបើលឿនយ៉ាងនេះបាទអោអត់ទៅណាទេនៅសบายជាមួយបងប្អូនអ្នកខេត្តកំពង់ធំម្ដងមកជួបទៀតបាទណាឡើងមកជួបទៀតទៅអោពីយល់តាមប្រកួតទីចាប់ទឹកទីមួយបាទទីមួយអូអោព្រមសំណាងព្រមសំណាងព្រមសំណាងដេញតាមអោអោឈ្នះហើយឈ្នះហើយជាទីរុជាដូចគ្រប់ទាំងផ្លាតែសតុងណែតែជាពីកឡកងណាអូឡៅដាក់ប្រាំពីបំសំណាងបំសំណាងព្រាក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 ញ៉ាក្តាប់ទៀតថាញេញបាយអូដាក់ចូលបន្តគីឡូមួយពីកឡកឡៅលូខ្វេពីបំសំណាងអូចាក់ទៅបំសំណាងរសាទៅកឡកទៅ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 អោខាងលើលបេះហើយចាក់មួយជុំចាក់សងមកប្រាំបានមកដៃពីកឡកឡើយហើយចូលមកដាក់វិញជុំស្ដាំជុំមកប្រាំសំណាងជាទៅដាក់ជុំពីប្រាំសំណាងពូជាតាបាយជោរបស់ប្រុងសំណាងបាទទស្សនាបដាក្រាបរុជាតាស្រាស្រទន់ជាមួយនឹងបាទគ្រប់គ្រប់ឡាយវតនៈវតនៈឡាយបាទអវតនៈព្រីមៀមឡាយស្រាស្រទន់ណែចាក់មួយចាក់ពីរចាក់មួយចាក់
ឈានពួកជប៉ុនអបាយាទឹកចិត្តតស៊ូក្នុងនាមអ្នកកីឡារបស់កីឡាករឡាវកម្ដាប់ដៃស្ដាំអាចារ្យនេះឡើងគៀងគោចូលក្រោមចាមួយជប៉ុនរបស់ប្រាំភីសា1 2 3 4 5 6 7 8អូបានទៀតបាទអូសុំសំលេងលើកទឹកចិត្តដល់កីឡាករឡាវណាបន្តការធ្វើទៀតបាទបន្តការប្រកួត continue អូបន្តការប្រកួតទៀតបាទទៀតសុំសំឡេងរបស់ទឹកចិត្តវិញអូចាក់មួយគុំចាក់ពីរគុំចាក់មួយគុំទៀតរបស់ប្រងណាស់គុំប្រងណាស់ទេសាអ្នកកំពុងធំហូអើយព្រមសំណាងមួយហូអើយប្រតិកម្មក្រុមគុនខ្មែរមួយបាទរីត្រីចុងក្រោយហើយបលេងអស់ទុកនៅកំពុងធំនឹងដំងណាបាទបែរឡើងមិនបាញ់និយាយទេបាទតែរូបភាពជាជាតិពី3ជកងរបស់ព្រមសំណាងកន្លែងនេះអមួយបាទបាទឥសជាបើកម្លាំងគ្រុឌទទួលយកធម្មពលជាមួយគ្រុឌ